មហាជនមានការព្រួយបារម្ភចំពោះអាជីវករយឺត្រីនិងម្ចាស់ឡានតូចធំនិងរមាក់ត្រីចល័តគ្មានសណ្ដាប់ធ្នាប់អាចបង្កភាពអនាធបត័យធ្វើឲ្យប៉ះពាល់ដល់ភ្ញៀវជាតិនិងអន្តរជាតិកំពុងធ្វើដំណើរឆ្លងកាត់សហការឧបត្ថម្ភដោយម៉ូតូអគិសនីម៉ាអ៊ូយ៉ាងសន្សំសេចក្ដីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00ព្រឹកថ្ងៃទី23ខែកញ្ញាឆ្នាំ2024នេះអង្គភាពព័ត៌មានយើងខ្ញុំទទួលបានការរិះគន់ខ្លាំងៗពីប្រិយមិត្តថាមានម្ចាស់រថយន្តតូចធំម៉ូតូមួយចំនួននិងអ្នកលក់ដូរបានយកផ្លូវសាធារណៈផ្លូវជាតិធ្វើអាជីវកម្មលក់ដូរបង្កឲ្យមានការកកស្ទះចរាចរណ៍ស្ទើរតែជារៀងរាល់ថ្ងៃបើទោះបីជាម្ចាស់យឺត្រីនិងអាជ្ញាធរសង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅរាជធានីភ្នំពេញបានកំណត់កន្លែងសម្រាប់ឲ្យពួកគាត់លក់ដូរហើយក៏ដោយប៉ុន្តែនៅតែនាំគ្នាផ្កើនទៅនឹងបົດបញ្ជាទៀតផងករណីនេះបានកើតឡើងជាយូរខែឆ្នាំណាស់មកហើយបើទោះបីជាមានការហាមឃាត់ពីម្ចាស់យឺត្រីនិងអាជ្ញាធរខណ្ឌព្រៃភ្នៅក៏ដោយទង្វើរបស់អ្នកលក់ដូរធ្វើបែបនេះហាក់បីដូចជាផ្កើនទៅនឹងបົດបញ្ជារបស់អាជ្ញាធរធ្ងន់ធ្ងរខ្លាំងណាស់វាអាចបង្កការកកស្ទះចរាចរណ៍បង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុពីពោះផ្លូវជាតិលេខ5ជាផ្លូវធំសម្រាប់ធ្វើដំណើរឆ្លងកាត់ទៅតាមបណ្ដាខេត្តនានាដូចជាខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងជាដើមហើយមួយវិញទៀតធ្វើឲ្យប្រជាពលរដ្ឋដែលមានផ្ទះសម្បែងនៅទីនោះពិបាកក្នុងការចេញចូលផ្ទះរបស់គាត់ដោយសារតែក្រុមអ្នកចតរថយន្តម៉ូតូរីម៉កនិងអ្នកលក់ដូរបាត់ផ្លូវជិតច្រកធ្វើដំណើរចេញចូលរាល់ថ្ងៃនេះប្រជាពលរដ្ឋក៏ដូចជាអ្នកធ្វើដំណើរសំណូមពរតាមរយៈសារព័ត៌មានយើងខ្ញុំសូមឲ្យអាជ្ញាធរមូលដ្ឋានក្នុងខណ្ឌដែលពាក់ព័ន្ធមេត្តាជួយរឹតបន្តឹងទៅដល់បុគ្គលណាដែលល្មើសនិងមិនស្ដាប់ការណែនាំពីថ្នាក់ខណ្ឌមេត្តាបញ្ឈប់សកម្មភាពទៅនិងសូមឲ្យអាជ្ញាធរសង្កាត់ព្រៃភ្នៅនិងខណ្ឌព្រៃភ្នៅជួយរៀបចំសណ្ដាប់ធ្នាប់ឲ្យមានរបៀបរៀបរយកុំបង្កឲ្យមានបែបអនាធបត័យទៅទៀតខ្មាស់គេអ្នកធ្វើដំណើរនិងខ្មាស់ភ្ញៀវទេសចរឆ្លងកាត់ផងម៉ូតូអគិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក